យ៉ាងម៉េចដែរទេសភាពគឺស្អាតតែយើងមកតែម្នាក់ឯងវាដូចជាមិនដែរមិនមកតែម្នាក់ឯងណានៅពេញទឹកពេញដីនេះមនុស្សនេះអត់មនុស្សគ្នាគ្នាមិនមានមនុស្សអង្គុយលេងវាខ្សាច់កេះជើអើយនេះអានសបកខ្យល់មួយដែរហើយជីវិតគូណាសប្បាយយ៉ាងនេះសោះអឺប៉ុណ្ណឹងឯងនៅមានមនុស្សចង់ត្រឡប់ទៅស្រុកដើមទៀតសប្បាយខ្លះទៅព្រោះជីវិតហ្នឹងអត់មាន10ឆ្នាំប្រហែលដងទេបងប្អូនចឹងធ្វើខ្លួនឲ្យសប្បាយសប្បាយទៅការងារធ្វើទៅការងារទៅផុតពីការងារយើងធ្វើខ្លួនឲ្យសប្បាយទៅហើយអ្នកមានស្នេហាក៏សប្បាយតាមបែបអ្នកស្នេហាទៅអ្នកអត់គូក៏សប្បាយតាមអ្នកអត់គូទៅហើយបើយើងមានគូបែបលក្ខណៈនៅឆ្ងាយពីគ្នាក៏សប្បាយតាមនឹងទៅព្រោះអានឹងនិយាយស្មោះត្រង់គឺកម្មរបស់យើងបើយើងមានបុណ្យព្រេងវាសនាជាមួយគ្នាក៏ទៅតាមហ្នឹងហើយវីដេអូនេះគឺ the best សម្រាប់អ្នកដែល single យ៉ាង single ព្យាយាមដើរលេងច្រើនខ្ញុំដើរចេះគេមើលមុខខ្ញុំរហូតខ្ញុំជពាក់លុយគេមិនដឹងអីមិនដឹងប៉ុន្តែអត់ទេអត់មានទៅជពាក់លុយទេរងថ្ងៃជពាក់ខ្លួនឯងច្រើនពីមុនអត់សូវដើរលេងមកនេះឥឡូវខ្ញុំរៀងដើរលេងខ្លះកំហែគូក្បាលទេសភាពខ្ញុំចូលចិត្តមើលថ្ងៃលិចអូវាស្អាតហើយព្រលឹមឡើងយើងមើលពេលម៉ោង6ពេល6ពេលជះពន្លឺមកពីទិសខាងកើតគឺធ្វើឲ្យយើងមានកម្លាំងចិត្តថាសម្រាប់ក្នុងកិច្ចការងារមួយថ្ងៃទៅមួយថ្ងៃOK ហើយអ្នកដែលគិតច្រើនកុំសូវគិតច្រើនពេកបើគិតច្រើនពេកថ្ងៃក្រោយមានអីគិតទៀត។